បបរសជាមួយខអង្កែបមួយមុខនេះត្រូវមែនតែនជាមួយអាកាសធាតុរៀងត្រជាក់ត្រជាក់មេឃភ្លៀងតិចតិចអញ្ចឹងណាបើបានមួយចានញ៉ាំក្តៅក្តៅគឺដឹងតែជាតិហ្មងអញ្ចឹងបងប្អូនណាដែលធ្លាប់តែញ៉ាំក្រៅហើយចង់ដឹងពីរបៀបធ្វើញ៉ាំនៅផ្ទះដោយខ្លួនឯងអាចមើលក្នុងវីដេអូនេះបានសម្រាប់គ្រឿងផ្សំគឺអត់មានអីច្រើនទេបងប្អូនដំបូងគេហ្នឹងគឺយើងមានជាអង្កែបអង្កែបបងប្អូនទិញធ្វើមិនឲ្យបានអង្កែបស្រែមកបើសិនជាប៉ះអង្កែបចិញ្ចឹមសាច់បើវារៀងផុយផុយហើយអត់សូវឆ្ងាញ់ទេសម្រាប់អង្កែបហ្នឹងយើងកាប់ឲ្យរៀងធំធំតិចមកបើសិនជាកាប់តូចតូចពេលដែលយកទៅខទៅសាច់បើវាឡើងរៀងម៉ត់ម៉ត់ហើយសម្រាប់គ្រឿងខ្ញុំប្រើប្រេងខ្យង2ស្លាបព្រាបាយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយហើយនេះគឺទឹកស៊ីអ៊ីវខាប់អានឹងយើងដាក់ដើម្បីយកពណ៌គឺខ្ញុំដាក់ចំនួន2ស្លាបព្រាបាយដូចគ្នាសម្រាប់ម្សៅស៊ុបគឺខ្ញុំដាក់1ស្លាបព្រាកាហ្វេប៊ីចេងកន្លះស្លាបព្រាកាហ្វេហើយស្ករគឺយើងប្រើជាស្ករត្នោតមកបងប្អូនអានេះគឺខ្ញុំដាក់ចំនួនកន្លះស្លាបព្រាបាយហើយចុងក្រោយគេបើសិនជាបងប្អូនមានស្រាចិនយើងបន្ថែមវា1ស្លាបព្រាបាយទៀតមកប៉ុន្តែបើអត់មានក៏អីដែរអាហ្នឹងវាគ្រាន់តែជួយកាត់ក្លិនអង្កែបរបស់យើងហ្នឹងកុំឲ្យមានក្លិនឆ្អាបក្លិនអីអញ្ចឹងទៅបន្ទាប់ពីយើងប្រឡាក់អង្កែបនឹងរួចរាល់ហើយទុកវាម្ដុំសិនទៅយើងមកហាន់ខ្ញីសម្រាប់ខអង្កែបនេះអត់ខ្ញីអត់បានទេណាបងប្អូនអាហ្នឹងគឺជាគ្រឿងដើម្បីកាត់ក្លិនអាហ្នឹងដាក់តិចក៏បានច្រើនក៏បានដែរស្លឹកខ្ទឹមយើងហាន់គល់ទុកផ្សេងហើយស្លឹកវាទុកផ្សេងមកបន្ទាប់ពីនឹងមកយើងមានជាម្ទេសក្រៀមហើយចុងក្រោយគេនេះគឺជាម្សៅឆាខ្ញុំដាក់ប្រហែលជាមួយស្លាបព្រាកាហ្វេបន្ថែមទឹកបន្តិចកូរវាឲ្យចូលជាតិសព្វល្អហើយទុកវាម្ដុំសិនទៅចាំយើងទៅរៀបចំដាក់ខអង្កែបហ្មងសម្រាប់ការខដំបូងគេនេះគឺយើងចាក់ប្រេងឆាទុកឲ្យក្តៅហើយបំពងខ្ញីជាមួយនឹងគល់ខ្ទឹមបំពងប្រហែលជា3 4នាទីតតឡើងក្លិនឈ្ងុយសិនចាំយើងចាក់អង្កែបដែលយើងបានប្រឡាក់គ្រឿងរួចរាល់ហ្នឹងចាក់ចូលហើយឆាអង្កែបសិនបងប្អូនឆាប្រហែលជា3ទៅ4ឬក៏5នាទីអីចឹងទៅឲ្យអង្កែបរបស់យើងរៀងឆ្អិនមកល្មមចាំយើងដាក់ទឹកចូលសម្រាប់ទឹកនេះកុំដាក់ច្រើនបងប្អូនដាក់តែបន្តិចល្មមសិនបានហើយបន្ទាប់មកយើងគ្របគម្របទុកវាចោលប្រហែលជាខ្ទង់10នាទីសិនទៅចាំយើងត្រឡប់វាពីលើទៅក្រោមពីក្រោមទៅលើប៉ុន្តែធ្វើមិនថ្នមថ្នមបានហើយបងប្អូនកុំឲ្យអង្កែបរបស់យើងនឹងវារលេះសាច់ឬក៏បែកម៉ត់ម៉ត់អីចឹងទៅហើយបានខ្ញុំដាក់ម្ទេសក្រៀមចូលហើយខ្ញុំបន្ថែមទឹកដោយសារតែអានេះវារៀងខាស់ទឹកអស់អញ្ចឹងណាប៉ុន្តែសម្រាប់ទឹកដូចដែលខ្ញុំបានបញ្ជាក់អញ្ចឹងខអង្កែបគឺគេអត់ដាក់ទឹកច្រើនទេសម្រាប់ការរងាស់លើកទី2នេះគឺទុកតែ5នាទីទៀតទេគឺយើងចាក់ទឹកម្សៅឆាចូលហ្មងប៉ុន្តែទឹកម្សៅឆានេះមុននឹងចាក់ចូលយើងកូរវាបន្តិចទៅបងប្អូនព្រោះអីទុកចោលតែមួយផ្លែតវារងទៅនឹងបាតអញ្ចឹងណាចាក់ចូលហើយកូរវា2 3ត្រឡប់ទុកវាតែមួយអំពុះទៀតបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានសម្រាប់ខ្ញុំនឹងខ្ញុំបន្ថែមស្ករបន្តិចជាមួយនឹងទឹកស៊ីអ៊ីវបន្តិចដែររសជាតិយើងយករាងប្រៃបន្តិចហើយផ្អែមបន្តិចដោយសារនេះជារបៀបខហើយណាមួយគឺយើងញ៉ាំជាមួយបបរផងអញ្ចឹងហើយបើសិនជាអត់ប្រៃបន្តិចទេគឺញ៉ាំជាមួយបបរអត់ត្រូវទេហើយចុងក្រោយគេយើងគ្រាន់តែរោយស្លឹកខ្ទឹមកូរច្បល់វាតែ4 5ត្រឡប់ទេទៅគឺរួចរាល់យើងអាចយកទៅញ៉ាំបានហើយហើយសម្រាប់ខអង្កែបនឹងបើសិនជាបងប្អូនអត់ចង់ដាក់ម្ទេសក្រៀមក៏បានដែរអានឹងតាមចំណង់ចំណូលចិត្តប៉ុន្តែបើថាខ្ញីអត់ដាក់គឺអត់បានហ្មងអានឹងគឺយើងដាក់ដើម្បីកាត់ក្លិនអញ្ចឹងណាដើម្បីឲ្យខរបស់យើងនឹងមានក្លិនកាន់តែឈ្ងុយហើយសម្រាប់ខអង្កែបនឹងដែរបើសិនជាបងប្អូនអត់ចង់ធ្វើញ៉ាំជាមួយបបរដូចខ្ញុំអញ្ចឹងទេអាចធ្វើញ៉ាំជាមួយបាយធម្មតាក៏បានគ្រាន់តែថាភាគច្រើនតាមហាងតាមអីអញ្ចឹងទៅគឺគេញ៉ាំជាមួយនឹងបបរសហើយមួយទៀតខអង្កែបនឹងដែរគឺគេមានទឹកស៊ីអ៊ីវសម្រាប់ជ្រលក់ជាមួយបងប្អូនទឹកស៊ីអ៊ីវហ្នឹងគឺយើងដាក់ខ្ទឹមសអញ្ច្រាំបន្តិចមកម្ទេសបន្តិចមកបន្ថែមស្ករបន្តិចហើយប៊ីចេងបន្តិចហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនមានជាមតិយោបល់ឬក៏ចម្ងល់អីអាច comment បានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ។